្រោះរាំងស្ងួតបានធ្វើឲ្យប៉ះពាល់ដល់ស្រូវវស្សាចំនួន16ខែកក្រសួងកសិកម្មបានឲ្យដឹងការពិចារណាសប្តាហ៍កន្លងទៅនេះថាគ្រោះរាំងស្ងួតបានធ្វើឲ្យប៉ះពាល់ដល់ស្រូវវស្សាទំហំជាង200,000ហិកតាក្នុងនោះមាន16ខេត្តបានប្រឈមធ្ងន់ធ្ងរបើយោងតាមរបាយការណ៍បានឲ្យដឹងថាគ្រោះខ្វះទឹកបានធ្វើឲ្យប៉ះពាល់ដល់ផ្ទៃដីស្រែវស្សាចំនួន234,695ហិកតានៅក្នុងខេត្តចំនួន16នៅទូទាំងប្រទេសមានដូចជាខេត្តបន្ទាយមានជ័យបាត់ដំបងកំពង់ចាមកំពង់ឆ្នាំងកំពង់ស្ពឺកណ្ដាលភ្នំពេញព្រៃវែងពោធិ៍សាត់ស្វាយរៀងតាកែវឧត្តរមានជ័យសៀមរាបប៉ៃលិននិងខេត្តក្រចេះបានប្រឈមដោយផ្ទាល់របាយការណ៍បានបង្ហាញទៀតថារហូតដល់ចុងខែកញ្ញាកន្លងទៅដំណើរការនៃការងារបង្កបង្កើនផលស្រូវរដូវវស្សានៅទូទាំងប្រទេសសម្រាប់បានចំនួន2,494,536 ហិកតាស្មើនឹង 97.17% នៃផែនការ2,567,130ហិកតាលើសឆ្នាំមុន1,292ហិកតាគិតនៅក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំកន្លងទៅដែលរបាយការណ៍ប្រចាំសប្តាហ៍ស្ដីពីសភាពការនៃការបង្កបង្កើនផលដំណាំរដូវវស្សាឆ្នាំ2015គិតត្រឹមបំណាច់ខែកញ្ញាគឺបានចេញផ្សាយកាលពីថ្ងៃទី2ខែតុលាឆ្នាំ2015បង្ហាញថាខែចំនួន13គឺត្រូវបានបញ្ចប់ការងារដាំដុះដំណាំរដូវវស្សាហើយខែទាំងនោះមានខែបន្ទាយមានជ័យកំពតកោះកុងមណ្ឌលគិរីព្រះវិហាររតនគិរីសៀមរាបព្រះសីហនុស្ទឹងត្រែងរមមានជ័យកែបប៉ៃលិននិងខេត្តត្បូងឃ្មុំជាការកត់សម្គាល់របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឃើញថាមកទល់នៅពេលនេះស្ថានភាពទឹកភ្លៀងបានធ្លាក់រីប៉ាយល្អនៅទូទាំងខេត្តសំទុះគឺទូទាំងប្រទេសតែនៅតាមតំបន់ខ្លះក៏ពុំទាន់មានទឹកដក់គ្រប់គ្រាន់នៅឡើយប្រជាកសិករឆ្នាំ2015នេះគឺបង្កបង្កើនផលស្រូវដោយធ្វើការព្រោះយកតែម្ដងមាន 83% ច្រើនជាងការដកស្ទូង 17% ការព្រោះស្រូវនេះគឺដោយសារតែមកពីការរាំងស្ងួតអស់បន្លាយយូរនៅដើមរដូវហើយម្យ៉ាងគឺខ្វះកម្លាំងពលកម្មក្រៅពីសភាពការបង្កបង្កើនផលស្រូវនៅរដូវវស្សាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏បានបង្ហាញអំពីល្បឿននៃការងារបង្កបង្កើនផលដំណាំរួមផ្សំនិងដំណាំឧស្សាហកម្មរដូវវស្សានៅលើផ្ទៃដីដំណាំរួមផ្សំបានចំនួន 737,907 ហិកតាស្មើនឹង 131.87% នៃផែនការ 559,559 ហិកតាលើឆ្នាំមុន 56,413 ហិកតារីឯផ្ទៃដីដំណាំឧស្សាហកម្មអនុវត្តបានចំនួន 116,905 ហិកតាស្មើនឹង 90.11% នៃផែនការ 129,742 ហិកតាតិចជាងឆ្នាំមុន11,006ហិកតាជំនួយគ្នារបាយការណ៍រដូវក៏បានបញ្ជាក់អំពីស្ថានភាពជំងឺលើសត្វផងដែរដែលផ្ដោតលើជំងឺទ្រូជ្រូកត្រជាក់ខៀវដែលបានកើតមាននៅក្នុងខេត្តមួយចំនួនមានដូចជាខេត្តសៀមរាបកំពង់ចាមព្រៃវែងនិងស្វាយរៀងក្រសួងក៏បានចេញប្រកាសកំណត់តំបន់ផ្ទុះជំងឺនិងចាត់អង្គភាពជំនាញនាយកដ្ឋានប្រតិកម្មនិងបសុព្យាបាលសហការជាមួយមន្ត្រីបសុពេទ្យខេត្តស្រុកនិងអាជ្ញាធរថ្នាក់ក្រោមជាតិបន្តចាត់វិធានការជីវៈសុខភាពនឹងតាមដានត្រួតពិនិត្យនៅតាមតំបន់ដែលផ្ទុះជំងឺនេះព្រមទាំងធ្វើអនាម័យសត្វនិងសាច់តាមបណ្ដាទីសត្វឃាត
ឋានបាទទីសក្តិឋានដោយយកចិត្តទុកដាក់ក្នុងការទប់ស្កាត់ការឆ្លងរាលដាលទៅកន្លែងផ្សេងទៀតមកដល់ពេលនេះក្រសួងបានបញ្ជាក់ថាស្ថានភាពជំងឺជ្រូកត្រជាក Q ស្ទើរតែបាត់ទាំងស្រុងទៅហើយគូបញ្ជាក់ថាក្រសួងនិងស្ថាប័នពាក់ព័ន្ធបន្តចាត់វិធានការតាមគ្រប់រូបភាពដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺជ្រូកត្រជាក Q ដោយធ្វើការផ្សព្វផ្សាយណែនាំដល់ប្រជាកសិករម្ចាស់កសិដ្ឋានភ្នាក់ងារសុខភាពសត្វភូមិនិងអាជ្ញាធរភូមិឃុំពីផលប៉ះពាល់នៃជំងឺសត្វឆ្លងបាទជំងឺឆ្លងសត្វបាទនឹងប្រាប់អំពីវិធានការការពារនិងការផ្ដល់នូវព័ត៌មានអំពីសត្វឈឺឬក៏ងាប់នៅក្នុងមូលដ្ឋានដែលផ្ទុះជំងឺដល់មន្ត្រីបសុពេទ្យស្រុកខេត្តឬតាមប្រព័ន្ធបាទព័ត៌មានទាន់ហេតុការណ៍របស់នាយកដ្ឋានទរកម្មនិងបសុពេទ្យបាទដើម្បីងាយស្រួលចរន្តអន្តរាគមន៍ទាន់ពេលវេលា